គមន៍បងប្អូនមិត្តភ័ក្តិទាំងអស់គ្នាមកកាន់ Channel លំហាត់ Channel នេះខ្ញុំបានលើកយកលំហាត់ពីថ្នាក់ទី1ដល់ថ្នាក់ទី6ដើម្បីយកមកដោះស្រាយជូនបងប្អូនទស្សនាដូច្នេះថ្ងៃនេះខ្ញុំបានលើកយកលំហាត់ថ្នាក់ទី5ដើម្បីដោះស្រាយជូនបងប្អូនទស្សនាទាំងអស់គ្នាដូច្នេះឥឡូវហ្នឹងយើងអានប្រធានលំហាត់ទាំងអស់គ្នាលំហាត់គណនាមធ្យមនិពន្ធចឹងយើងអានលេខយើងមកកលេខ20លេខ35លេខ37លេខ65លេខ0និងលេខ73លេខតុងខលេខ1000លេខ500លេខ800លេខ600និងលេខ500ដូច្នេះគឺយើងត្រូវដាក់ចម្លើយនិងប្រមាណវិធីទុកធ្វើតែបើសិនយើងធ្វើក្នុងសៀវភៅយើងអាចដាក់ប្រមាណវិធីក្នុងក្រដាសព្រាងបានដូច្នេះឥឡូវយើងមកមើលរបៀបធ្វើទាំងអស់គ្នាជំហានដំបូងយើងត្រូវយកលេខទាំងអស់ហ្នឹងយកទៅបូកចូលគ្នាបន្ទាប់មកយើងយកលេខទាំងអស់ហ្នឹងដែលបូកហើយយកទៅចែកនឹងតួបូកដូច្នេះឥឡូវហ្នឹងគឺយើងត្រូវធ្វើប្រមាណវិធីជាមុនសិនចឹងយើងមើលលេខ20បូកនឹងអានេះយើងមិនដាក់សញ្ញាបូកអីច្រើនទេគឺយើងដាក់លេខ20 35 37យើងដាក់តាមនឹងមកដាក់65ហើយដាក់លេខ0លេខ0នេះយើងមិនបាច់ដាក់ក៏បានដែរតោះមកយើងដាក់សញ្ញាបូកតែមួយបានហើយដូច្នេះយើងត្រូវបូកអញ្ចឹងយើងយក7បូកនឹង5ហើយមិនបាច់បូកនឹង0ទេព្រោះ0ទូបូកហើយក៏គ្មានន័យដែរ7បូក5ចឹងយើងរាប់បាយ7បូក5 7ក្នុង7 8 9 10 11 12យើងឃើញ12យើងគិតនឹង7 12យើងបូកនឹង5ទៀត12 13 14 15 16 17 17ហើយយើងគិតនឹង7ហើយយើងបូកនឹង3ទៀត17 18 19 20ដូច្នេះ20យើងសរសេរលេខ0ត្រាទុក2ត្រាទុក2ដូច្នេះយើងត្រូវបូកនេះទៀតហើយយើងយកត្រាទុក2បូកនឹង2 2យើងក៏នឹងចិត្ត2សមលាដៃ2 3 4ចឹងបាន4ហើយយើងត្រូវបូកនឹង3 4 4 5 6 7 7ហើយយើងបូកនឹង3មួយទៀតលាដៃ3ហើយយើងបូកមក5វិញហ្នឹង7 8 9 10 10ហើយយើងបូកនឹង6ទៀត10យើងលាដៃ6មក10 10 11 11 12 13 14 15 16 16យើងបូកនឹង7ទៀត16បូក7 16កាត់នឹង7ហើយលាដៃ7យើងហើយយើងបូកមក16 17 18 19 20 21 22 23តទៅយើងឃើញ23ហើយយើងសរសេរលេខ23ព្រោះវាគ្មានតួបូកអីទៀតនោះទេដូច្នេះបន្ទាប់ពីយើងបូកហើយគឺយើងត្រូវយកផលបូកហ្នឹងទៅចែកដូច្នេះយើងត្រូវយក230ចែកនឹងតួបូកដូច្នេះយើងរាប់មកតួបូកមានប៉ុន្មាន1 2 3 4 5 6បន្ទាប់ពីមាន6ហើយយើងត្រូវយក230ចែកនឹង6ដូច្នេះយើងត្រូវកាត់ពីខ្ទង់ព្រោះលេខ2មិនអាចចែកជាមួយនឹង6បានទេចឹងទៅយើង23យើងសូត្រលេខ6មក6ម្ដង6 6 2ដង12 6 3ដង18 6 4ដង24ដូច្នេះយើងដាក់3ដងព្រោះអី6 4ដង24លើស1អញ្ចឹងយើងធ្វើខ្វះវិញដូច្នេះយើងដកមក3ដក8មិនកើតខ្ចី2 2នៅសល់1 3ឡើង13 13ដក8ចេញនៅសល់ចឹងទៅយើងលាដៃ10មកហើយ3នោះទៅនឹង7ដក អានេះ8ដកចេញសល់6 3ក្នុង7 4 5 5យើងសរសេរលេខ5អានេះ1ដក1ស្មើ0ដើម្បីយើងតម្លាក់លេខ0ព្រោះ5ចែកនឹង6មិនកើតទេដូច្នេះយើងសូត្រមេ6មក6ម្ដង50 6ម្ដង6 6 2ដង12 6 3ដង18 6 4ដង24 6 5ដង30 6 6ដង36 6 7ដង42 6 8ដង48 6 9ដង54ដូច្នេះយើងដាក់6 8ដង48ព្រោះអីដាក់បើដាក់9ដង54វាលើសចឹងយើងដកមក0ឡើងដល់10ហើយ5សល់4 10 18សល់2 4ដក4សល់0ដូច្នេះយើងត្រូវកាត់ក្បៀសហើយថែម0កន្លែងនេះព្រោះវានៅសល់សំណល់អញ្ចឹងយើងចែកវាឲ្យអស់ទៅយើងសូមឲ្យ6 6ម្ដង20 6ម្ដង6 6 2ដង12 6 3ដង18 6 4ដង24បើ6 4ដង24គឺ24វាលើសចឹងទៅយើងដាក់3ដងសិន3ដង18ដកឃើញអានេះឡើង10 10 18សល់2អានេះគេខ្ចីអស់1សល់1 1ដក1សល់0តោះមកយើងថែម0ទៀតមកដល់មិនបាច់តែក្បៀសទេព្រោះអីកាលណាយើងចែកកាត់ក្បៀសចឹងគឺយើងត្រូវចែកឲ្យដល់ទសភាគភាគរយដូច្នេះយើងសូត្រទៀតមក6ម្ដង6 6 2ដង12 6 3ដង18 6 4ដង24ដូច្នេះយើងដាក់3ដងសិនព្រោះអីបើដាក់4ដង24វាលើសដូចតែនេះដែរទេ18ដកឃើញ10 10នេះ0ឡើងដល់10ខ្ចី2នេះ1ចឹងទៅ10 10 18សល់2នេះ1 1ដក1សល់0ដូច្នេះពេលដែលយើងឃើញទស្សភាពភាគរយហើយគឺយើងមិនបាច់នេះចិត្តទេគឺសំដៅវាសល់បោះចោលទៅគឺយើងយកតែលេខប៉ុណ្នេះមកទេដូច្នេះបន្ទាប់ពីយើងចែកហើយយើងត្រូវសរសេរចម្លើយសរសេរចម្លើយគឺយើងអត់សរសេរ38.33យកមកហ្មងទេគឺយើងត្រូវសរសេរលេខនេះឡើងវិញគ្រាន់តែបដូរពីក្បៀសនេះមកសញ្ញាបូកដូច្នេះយើងសរសេរមករបស់តទៅយើងសេហើយយើងគូសញ្ញារបានេះគឺជាសញ្ញាចែកនេះអញ្ចឹងគឺចែកនឹង6តមកយើងដាក់សញ្ញាស្មើស្មើយើងដាក់ចម្លើយចែកគឺដាក់ចម្លើយនេះទេដូច្នេះការកណនាមធ្យមនពន្ធគឺវាមិនតែប៉ុណ្្នឹងទេគឺវារៀងងាយងាយស្រួលស្រួលគឺគ្រាន់តែយកផលបូកទាំងអស់បូកចូលគ្នាហើយយកចម្លើយផលបូកយកទៅចែកនឹងតួបូកគឺមាន1 2 3 4 5 6ហ្នឹងតបពីចែកហើយបើសិនសំណល់គឺកាត់ក្បៀសថែម0ហើយវាឃើញលេខ2 2ដែរគឺយើងចែកត្រឹមតែចំនួនភាគរយទស្សភាពភាគរយទេដូច្នេះចម្លើយយើងគឺឃើញ38.33ចាសសូមជម្រាបលាមិត្តភក្តិបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយប៉ុន្តែបងប្អូនដែលទៅតែមើលវីដេអូថ្មីឬក៏មើលពីយូរមកហើយតែមិនទាន់បានចុច Subscribe ចុច Like ចុចសញ្ញាកណ្ដឹងទេសូមជួយចុចម្នាក់មួយផងណាអរគុណជម្រាបលា។